ជំរាបសួរតែជនអរគ្នាថ្ងៃនេះខ្ញុំចង់បន្តទៅដៃសេវាទិដ្ឋភាពរបស់ខាងយើងដែលយើងនាំចូលពីរោងចាក់ផ្ទាល់នេះគឺម៉ាកកូនវាដែលយើងនឹងណែនាំបងប្អូនពីអត្ថប្រយោជន៍និងគុណសម្បត្តិនៃទូដៃខាងខ្ញុំបន្តិចទៀតណាសម្រាប់ម៉ាកកូនវានេះគឺយើងនាំចូលពីរោងចាក់ផ្ទាល់មកតែម្ដងដោយក្រុមហ៊ុនរបស់ខ្ញុំអញ្ចឹងសម្រាប់ម៉ាកកូនវានេះគឺយើងមានចាប់ពី 25 គីឡូដល់ 600 គីឡូសម្រាប់ទូដែលមាន 100 បងប្អូនតិចទៀតហ្នឹងគឺទម្ងន់របស់វាមួយរយគីឡូមួយគីឡូនេះគឺកំពុងតែពេញនិយមនៅលក់ដាច់ខ្លាំងមែនទែនសម្រាប់ក្រុមហ៊ុនរបស់ខ្ញុំអញ្ចឹងសម្រាប់ទូ100 គីឡូដែលយើងប្រហែលបងប្អូនតិចទៀតនេះទូដែលខាងខ្ញុំគឺយើងអាចការពារកម្ដៅភ្លើងបានពីម៉ោងនៅសីតុណ្ហភាព 1 ឥសូឡងនិងស៊ីម៉ង់ហើយសម្រាប់ដែកបោះយើងគឺមានពីរជាន់មានជាន់លើនិងជាន់ខាងក្នុងអញ្ចឹងសម្រាប់កណ្ដាលវាគឺយើងបាញ់បញ្ចូលនៅអ៊ីសូឡងនិងស៊ីម៉ង់ដែលអាចការពារកម្ដៅភ្លើងបានពីមកនៅសិកនភាព 1350 អង្សាសេហើយមួយទៀតសម្រាប់ខាងក្នុងបោះទូដែកខាងយើងដែលយើងមានវាថាអាចការពារកម្ដៅភ្លើងនោះវាមាន 3 ជាន់វាមានជាន់ទី 1 ទី 2 និងទី 3 អញ្ចឹងក្នុងករណី មានផ្លូវចេះមិនដាច់ផ្លូវរបស់វានឹងចូលម្ដងមួយជាន់ម្ដងមួយជាន់នេះវាមានកលឹករបស់វាអញ្ចឹងណាចូលម្ដងមួយជាន់ម្ដងមួយជាន់រហូតដល់ជាន់ទី 3ទៅវាអាចធ្វើឲ្យឯកសារនិងសម្ភារៈនៅខាងក្នុងបងប្អូនមានបញ្ហាបានសម្រាប់ទូដែកខាងយើងវាធន់ជាមួយនឹងការគោះនិងករណីចរកម្មផ្សេងៗយើងនិយាយបែបនេះដោយសារគ្រឿងមានកលឹកកន្លងជើងវិញទោះបីជាវាធ្វើទៅនេះនៅខាងក្រៅក៏ដោយក៏អត់ជឿ បញ្ហាឬហានិភ័យដែរដោយសារជាអ្នកតាជាធ្វើនៅខាងក្រៅនឹងដើម្បីបងប្អូនអតិថិជននៅតាមខេត្តបើសិនជាមានបញ្ហាអីអត់ចង់យកទាំងទូមកបងប្អូនគាត់តែដកទ្វារមកក៏បានដែរហើយមួយទៀតទូដែកខាងខ្ញុំក៏យើងមានកលឹកកន្លងជុំវិញមានខាងលើខាងខាងហើយយើងមានខាងក្នុងរបស់វានេះវាកលឹករបស់វាគឺធំធំខ្លាំងមែនតើមានកន្លងជុំវិញអញ្ចឹងឧទាហរណ៍ថាគេកាត់ទៅជាទ្វារអ្នកទាំងអស់គ្នាដាច់ធ្វើទូដែកវា ទៅបកកាត់ទៅជាទ្វារទៅនេះដែរក៏គេអាចធ្វើឲ្យយើងបានដែរដោយសារនៅខាងក្នុងយើងមានកលឹកកន្លងជុំវិញហើយកលឹករបស់វាធំធំមែនតើហើយសម្រាប់ទូដែកខាងខ្ញុំចាប់ពី 25 គីឡូដល់ 600 គីឡូគឺមានកលឹកកន្លងជុំវិញដូចគ្នាហើយមួយទៀតសម្រាប់100 គីឡូនេះខាងក្នុងយើងមានធ្នើមានតិអញ្ចឹងសម្រាប់ធ្នើយើងអាចសរសេរតាមតម្រូវការបានហើយចំពោះទូយើងគឺយើងមានសោតទាំងអស់3ឈុតយើងមានសោកែក 1 យើងមានសោកែសោសម្រាប់ចាក់លុកបៃទ្វារនៅខាងមុខនេះនេះយើងមានសោសម្រាប់ចាក់លុកបៃទ្វារនៅខាងមុខនេះបាទក្នុងករណីយើងចង់បានសម្រាប់ទូបតង់ទៀតយើងលុកលេខកោថាយើងមានសោសម្រាប់លុកនេះទៀតទោះបីគេជំនួយកោអ្នកទាំងអស់គ្នាត្រូវក៏គេអាចធ្វើឲ្យទូយើងបានដែរហើយយើងមានជាសោដើម្បីជំនួយអ្នកទាំងអស់គ្នានៅពេលដែរ ផ្លេកលេខកោជាមួយក៏អំណាចឯកតនចាំបើកទ្វារទៅអាចប្រើជាមួយនឹងសោសម្រាប់ចាក់ផ្លេកលេខកោនេះបានសម្រាប់ចាក់ផ្លេកលេខកោនេះយើងប្រកបនៅខាងក្រៅថ្មនេះយើងប្រកបនៅខាងក្រៅថ្មនេះហើយថ្មយើងនឹងដាក់នៅខាងមុខងាយស្រួលក្នុងការបដូរមែនតើនៅពេលដែលយើងអស់ថ្មនៅពេលដែលយើងអស់ថ្មយើងចង់ទៅថ្មអីគឺអាចបដូរបាននៅខាងមុខនឹងតែម្ដងអញ្ចឹងក៏មកយើងចាក់សោនេះកាច់កន្លឹះវាជុំហើយយើងកាច់ជាមួយនឹងសោនេះឲ្យទ្វ
đấy tập phê thăm mò đang support cho mối viết cơ chưa tập phê thăm mò Panasonic đưa A cả lắng Panasonic đưa A cả lắng hay bà dừng đọc ra mà pram tổn đó cơ vì ọt càng thăm mò thì mình thay tự đại khăn ngưng được khăn kê tế to tay này tổng hóa khăn đọc tập phê thăm mò đại lõ chương pram hai pram tập vì càng thăm mò bàn lõ hay pra tế cứ thông bàn lõ khăn mình tên vì ọt thơ ai ở trên thăm mò bỏ tư nắm quyên nhiên chân làm chế làm ấy chẳng á chẳng bà dựng đặt thơm mơ lỡ trên pram hai pram tôi nên con sử mát nâng lẹ khả nạc bị xe lỡ vươn ai thôn nâng căn thơm mơ bàn lỡ chẳng xâm đập tự đai sử mát viên mạng của vươn khăn nhóm cơ dơ nên bà khả nạc bị xe tiền ổn nâng bạc chân trình nhẹ tập ổn khăn nhiên nhưng tầm lời khác ai tiện tâm mà dưỡng bán hay chừng mùi nâng tầm lại bà khăn dương cơ dương thầm nhớ chương tên tầm lại nâng con phiệt bối tiện nâng phiệt pram tự đai khăn nhóm cơ dương nâng ca thầm nhớ chương phiên chẳng xong bằng bằng sao chụp lệnh nhé nhưng từ mấy phía năm từ nơi từ lời tương tiền mốt từ những phát xâm khăn trên kế từ lời bằng sao bỏ từng bà mẹ tổng khi mình tài nhà hạ ấy
tôi dùng mình spare part original bị đóng chặt màu tàng ớt tàng đòn bộ ấy nhưng chưa bộ phết cọng hôn để nhóm cho mập tổn chân rõ spare part bỏ tôi đã khăn dưỡng cứ dùng mình tàng ớt nhờ tàng ớt khi mình đánh hạ ấy ai tệ tông mà dùng bàn mình hạ tí chân em rừng mưu cổ ở lúc năng tết mà mình đánh hạ ấy ai tệ tông mà dùng bán nhưng đọc sai chung nhận tàng ớt khi đòi tâm chất nâng đầy lý rưu kỳ dương tàng đòn xâm đáp cọng hôn bạc nhóm cứ dùng bạc tầm khăn chân kế từ lời xử và căn sử dụng bao nhiêu và nếu có khi mình bán hãy ai tiện to mà bán mất hạ tiện chân chắc rồi mới có tiện chân thông mây tế chắc xâm đọc lại cả nạ tiết xe bọc hàng nhóm tụ đại hàng nhóm cây dương như từng ốc nắng hôm ốc cốt năng chuẩn bị lưu ở tiện chân đạt bàn chú chịa năng sử dụng như bọc hàng nhóm cả lòng ốc cốt chân